រដ្ឋបាលខេត្តត្បូងឃ្មុំរៀបចំវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តអាណត្តិទី3ឆ្នាំ2022នៅស្រុកក្រូចឆ្មាបញ្ហាប្រឈមនិងសំណូមពររបស់ប្រជាពលរដ្ឋនៅក្នុងស្រុកក្រូចឆ្មាចំនួន12សំណូមពរត្រូវបានលើកឡើងជូនដល់ក្រុមរដ្ឋ្សាខេត្តនិងអាជ្ញាធរខេត្តត្បូងឃ្មុំដើម្បីជួយស្របសម្រួលនិងផ្តល់ជូនដល់ពួកគាត់ងាយស្រួលក្នុងការរស់នៅប្រចាំថ្ងៃក្នុងមូលដ្ឋាន ការលើកឡើងនៅសំណុំពតបែបនេះធ្វើឡើងក្នុងវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តបឹងខ្មុំអាណត្តិទី3ឆ្នាំ2022នៅបរិវេណវិហារអ៊ីស្លាមថ្មីស្ថិតនៅភូមិអំបិលឃុំអំបិលមួយស្រុកក្រូចឆ្មា នាព្រឹកថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2022ក្រុមអធិបតីភាពឯកឧត្តមសៀកលេងប្រធានក្រុមប្រឹក្សាខេត្តបឹងខ្មុំនិងឯកឧត្តមពៀងនារិទ្ធអភិបាលរងខេត្តតំណាងដល់គំងខ្ពស់ឯកឧត្តមមណ្ឌិតជាមច័នសៅផាន់អភិបាលនៃគណៈអភិបាលខេត្តបឹងខ្មុំវេទិកានេះធ្វើឡើងដោយមានការអញ្ជើញចូលរួមពីសំណាក់ឯកឧត្តមលោកជំទាវសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តអភិបាលរងខេត្ត លោកលោកស្រីជាប្រធានអនុប្រធានមន្ត្រីអង្គភាពជុំវិញខេត្តអាញាធមមូលដ្ឋានក្រមរក្សាឃុំនិងតំណាងបងប្អូនប្រជាពលរដ្ឋក្នុងមូលដ្ឋានក្នុងវេទិកាផ្សព្វផ្សាយនឹងពីគ្រោះយោបល់នេះដែរប្រជាពលរដ្ឋនិងអាញាធមស្រុកខុសឈ្មោះបានលើកឡើងនៅសំណុំពរក្នុងនោះរួមមានស្នើសុំទំនប់ប្រឡាយនឹងទ្វារទឹកសម្រាប់រក្សាទឹកត្រោយស្រោចស្រពកសិផលបញ្ហាដីធ្លីបញ្ហាអតៈសញ្ញនិនបាន និងបញ្ហាផ្លូវថ្នល់ក្នុងនោះត្រូវបានអាយឧត្តមសៀកលេងប្រធានក្រុមរ ksa ខេត្តអាយឧត្តមពៀងណរិទ្ធអភិបាលរងនៃគណៈអភិបាលខេត្តមុនទីជំនាញនឹងអង្គភិបាកពព័ន្ធធ្វើការដោះស្រាយបានចំនួន11នៅសាលមួយសំណួរទៀតត្រូវបានក្រុមរ ksa ខេត្តទទួលយកមកដើម្បីពិនិត្យនិងសម្រេចនៅក្នុងកិច្ចប្រជុំក្រុមរ ksa ខេត្តបន្តទៀត ជាមួយគ្នានេះឯកឧត្តមពៀងណារិតអភិបាលរងខេត្តបានមានប្រសាសន៍ថាវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុមប្រឹក្សាខេត្តនេះមានគោលបំណងដើម្បីផ្តល់ឱកាសជូនប្រជាពលរដ្ឋនិងអ្នកពាក់ព័ន្ធទាំងអស់បានស្វែងយល់ពីស្ថានភាពទូទៅនៃការអភិវឌ្ឍខេត្តក្រុងស្រុកខុមសង្កាត់ប្រំទាំងបញ្ហាប្រឈមនានាដែលកើតមានជារយៈការកង្វល់មកក្រៅពីនេះវេទិកានេះក៏នឹងផ្តល់នូវឱកាសផងដែរ ជូនដល់បងប្អូនប្រជាពលរដ្ឋនិងអ្នកពាក់ព័ន្ធទាំងអស់ក្នុងការបញ្ជិញមតិរបស់ខ្លួនពាក់ព័ន្ធនឹងក្តីកង្វល់សំណុំពរនិងដំណើរការជាស្ដាយនៅក្នុងមូលដ្ឋានដើម្បីឲ្យអាជ្ញាធរមានសមត្ថកិច្ចដោះស្រាយនិងឆ្លើយតបចំពោះដំណើរការនិងសំណុំពរដែលបានស្នើឡើងថ្លែងនេះឱកាសនេះ ឯកឧត្តមសៀកលែងប្រធានក្រុមរក្សាខេតបានលើកឡើងថាវេទិកាផ្សព្វផ្សាយក្នុងពីរក្រុយោបលនេះបានបង្ហាញនៅទូនេតិក្រុមរក្សាប្រមទាំងលទ្ធផលសំខាន់សំខាន់ដែលរដ្ឋបាលខេតសម្រេចបានតាមរយៈការអនុវត្តសកម្មភាពក្នុងរយៈពេលកន្លងមកដើម្បីឆ្លើយតបជាមួយម្ចាស់ឆ្នោតជាពិសេសប្រជាពលរដ្ឋក្នុងខេតត្បូងឃ្មុំ អាយុដមបញ្ជាដែលថាក្នុងវេទិកាផ្សព្វផ្សាយនឹងពីគ្រូយបល់យើងទាំងអគ្នាបានពិភាក្សាពីគ្រូយបល់ជាមួយអ្នកចូលរួមទាំងអស់និងបានឆ្លើយនូវបញ្ហាប្រឈមជាអតិភិបសំខាន់សំខាន់សម្រាប់រដ្ឋបាលក្នុងខេត្ត ជាពិសេសការពង្រឹងការចូលរួមរបស់ប្រជាពលរដ្ឋនិងអង្គការសង្គមស៊ីវិលក្នុងកិច្ចអភិវឌ្ឍខេត្តឲ្យកាន់តែល្អប្រសើរក្នុងគោលបំណងពង្រឹងយន្តការដំឡើងភាពប្រមទាំងលើកំពស់គោលការអភិវឌ្ឍតាមបែបលទ្ធិប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិ លាស់ពីនេះទៀតនោះតាមរយៈការសរុបសរុបវេទិកាផ្សព្វផ្សាយនិងពីក្រឹះយោបល់បានប្រព្រឹត្តទៅដោយរលូននិងមានការចូលរួមរបស់ប្រជាពលរដ្ឋយ៉ាងសកម្មក្នុងការលើកឡើងជាសំណើរសំណុំពអកង្វល់និងទំន្នផ្សេងៗផងដែរ